ទិដ្ឋភាពពេលយប់នៅខេត្តកំពង់ធំថ្ងៃចូលឆ្នាំទី3គឺថាការតុបតែងស្អាតភ្លើងគ្រប់កន្លែងមានកន្លែងលេងទឹកមានកន្លែងធ្វើចរាចរណ៍ត្រឹមត្រូវនេះអាធខេត្តកំពង់ធំធ្វើបានល្អមែនទែនទៅស្រុកខ្មែរឥឡូវនៅកម្ពុជាឥឡូវគ្រប់ខេត្តគ្រប់ក្រុង រដ្ឋាភិបាលបានយកចិត្តទុកដាក់បានច្រើនក្នុងការតុបតែងការដើរកម្សាន្តនេះគឺយើងសប្បាយទាំងអស់គ្នាអត់មានប្រមាថភ័យទេផ្លូវលេងនឹងលេងផ្លូវបើកឡាននឹងបើកឡានខ្ញុំផ្លូវលេងវាទៅលេងតាមមាត់ស្ទឹងនេះផ្លូវបើកឡានឆ្លងកាត់ខេត្តគឺអត់មានអ្នកលេងទេអញ្ចឹងសុវត្ថិភាពអត់មានងាយមានគ្រោះថ្នាក់តាមផ្លូវស្អាតនេះជាតាំងស្គួរស្រូវហេគួរស្រូវនៅតាម